ជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបង្ហាញពីរបៀបចំហុយមីសួរជាមួយនឹងត្រីសូម៉ុងខ្ញុំមានត្រីសូម៉ុងចំនួន 4 ខាំមីសួរចំនួន 2 ដុំតូចៗរួចហើយខ្ញុំយកទៅត្រាំទឹករយៈពេល10 នាទី ខ្ទឹមសចិញ្ច្រាំ 1 ស្លាបព្រាបាយ ស្លឹកខ្ទឹមហាន់ហើយ 1 ស្លាបព្រាបាយ ហើយនឹងខ្ញី 1 ដុំ បន្តមកទៀតខ្ញុំ ដាក់ត្រី ដើម្បី ប្រឡាក់គ្រឿង សម្រាប់ ខ្ញី ស្លឹកខ្ទឹម ហើយ និង ខ្ទឹមស ដែល បាន ហាន់ ហើយ បងប្អូន ត្រូវ ដាក់ ចូល ទាំង អស់ ចា រួច ហើយ ខ្ញុំ បន្ថែម គ្រឿង ដូច ជា អំបិល កន្លះ ស្លាបព្រា កាហ្វេ ប្រេង ឆា 1 ស្លាបព្រា បាយ ទឹកខ្យង 1 ស្លាបព្រា បាយ ម្រេច កន្លះ ស្លាបព្រា កាហ្វេ ទឹកស៊ីអ៊ីវ 1 ស្លាបព្រា បាយ ហើយនឹង សៀង ផ្អែម 2 ស្លាបព្រា បាយ រួចហើយ ត្រូវ លាយ គ្រឿង ផ្សំ ជាមួយ នឹង ត្រី នឹង ឲ្យ សព្វ បាន ល្អ ចា បន្តមកទៀត ខ្ញុំ ដាក់ មីសួ ចូល រួច ហើយ បងប្អូន ត្រូវ ច្របល់ មីសួ ជាមួយ នឹង គ្រឿង ផ្សំ ត្រី នឹង ឲ្យ សព្វ បាន ល្អ ម្ដង ទៀត ចា រួច ហើយ ខ្ញុំ យក ដាក់ ចាន ដើម្បី យក ទៅ ចំហុយ
cha bần tọt một tiết nhôm dùng một chấm hơi để giảm bị đập nhiệt tì cha bần tọt bị đập nhiệt tì tay chấm hơi chỉ mùi nồng mì sườn bọc nhóm bàn chỉ ăn rụi rò hói ออกก้นมองปอนต่างออกนี้สำหรับการโจทย์ตุสนาในคลิปตัวระบักยม